ចំនួនទឹកភ្លៀងបានវាយប្រហារផ្ទះប្រជាពលរដ្ឋឲ្យធ្លាក់ចូលព្រៃនៅក្រុងតាខ្មៅ Slack Grand View ជាជាលើទេពកសាសបុតធីតារបស់អស់លោកអ្នកប្រជាពលរដ្ឋរស់នៅភូមិព្រែកថ្មីនិងភូមិព្រែកសំរោងសង្កាត់រកាកពស់ក្រុងតាខ្មៅកំពុងមមាញឹកក្នុងការរើអីវ៉ាន់ចាក់ចេញពីផ្ទះរបស់ពួកគេនិងព្រួយបារម្ភជាខ្លាំងក្រោយស្ថានភាពទឹកហូរតាមព្រែកបុកកាន់តែខ្លាំងបណ្ដាលឲ្យផ្ទះរលំចូលស្ទឹងកាន់តែច្រើនឡើងជាក់ស្ដែងនៅល្ងាចថ្ងៃទី 6 ប្រវត្តិថតបាននឹងបានផ្ញើមកអង្គភាពសារព័ត៌មានធីនអឹមក្រោយផ្ទះថ្មមួយខ្នងបានបាក់ដីមាត់ច្រាំងព្រែកបណ្ដាលឲ្យធ្លាក់ចូលទៅក្នុងព្រែកទាំងស្រុងតែម្ដងជាមួយនឹងផ្ទះជាច្រើនផ្សេងទៀតក៏បានរលំជាអន្លើអន្លើផងដែរចំពោះស្ថានភាពនេះប្រជាពលរដ្ឋមានការព្រួយបារម្ភជាខ្លាំងដោយសារទឹកបានហូរមកពីខាងលើគឺខេត្តកំពង់ស្ពឺរួចសម្រុកមកក្រុងតាខ្មៅតាមព្រែកនេះបណ្ដាលឲ្យ ហូរច្រោះដីកាន់តែខ្លាំងឡើងបណ្ដាលឲ្យផ្ទះប្រជាពលរដ្ឋបាក់កាន់តែច្រើនសរុបមកទល់នឹងល្ងាចនេះមានចំនួន22ខ្នងផ្ទះហើយដែលទទួលរងគ្រោះទាំងស្រុងតែម្ដងជាមួយនឹងស្ថានភាពចំនួនទឹកភ្លៀងនេះគេសង្កេតឃើញអាជ្ញាធរក្រុងតាខ្មៅក៏ដូចជាថ្នាក់ដឹកនាំខេត្តកណ្ដាលដឹកនាំដោយលោកនៅប៉េងច័ន្ទតារាអភិបាលរងខេត្តក៏បានចុះមកសួរសុខទុក្ខនិងបានពំនាំយកអំណោយមកជូនពួកគាត់ Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ជាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនត្រេនវីយូសាលារៀនត្រេនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រេនវីយូមានបញ្ចុះតម្លៃ $10,000 ឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ 070-438-439 ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ត 078-438-439 សូមអរគុណ